ម្លាយមាសនៅតែបន្តការឡើងឥតឈប់ខណៈដែលអ្នកវិនិយោគទាំងអស់កំពុងតែរង់ចាំទៅលើទិន្នន័យសេដ្ឋកិច្ចដ៏សំខាន់របស់សហរដ្ឋអាមេរិកនៅក្នុងថ្ងៃនេះគឺទិន្នន័យ CPI ទិន្នន័យ CPI នឹងជះឥទ្ធិពលបែបណាទៅលើតម្លៃហាងឆៃមាសបាទសូមគោរពមីសួរតេជនអស់របស់ក្រុមហ៊ុន Grow Financial Global Investment បាទថ្ងៃនេះខ្ញុំបាទគុណណានដែលមានទូនាទីជាភ្នាក់ងារជើងសារឧបករណ៍សន្និរបស់ក្រុមហ៊ុនបាទនឹងធ្វើការព័ត៌មានក៏ដូចជាចែកមេជូននៅព្រឹត្តិការណ៍ផ្សេងៗដែលតាក់ទងនឹងតម្លៃហាងឆេនរបស់យើងបាទថ្ងៃនេះផងដែរខ្ញុំបាទនឹងលើកឡើងតាក់ទងនឹងតម្លៃទីផ្សារមាសបាទទីផ្សារមាសជាទីផ្សារមួយដែលគួរចាប់អារម្មណ៍ហើយអ្វីដែលកាន់តែគួរចាប់អារម្មណ៍ទៀតនោះគឺតម្លៃរបស់វាគឺមានការកើនឡើងជាប្រចាំថ្ងៃតែម្ដងបាទគឺវាមានការបន្តកើនឡើងឥតឈប់ឈរបាទដែលកាលពីម្សិលមិញនោះគឺវាឡើងរហូតទៅដល់តម្លៃថ្មីទៀតហើយបាទគឺតម្លៃ2365ដុល្លារនៅក្នុង1អោនបាទបើយើងគិតជាដំឡឹងគឺស្មើនឹង2850ដុល្លារនៅក្នុង1ដំឡឹងនេះបើយើងផ្អែកទៅលើតម្លៃអន្តរជាតិបាទយើងឃើញថាតើវាមានមូលហេតុអ្វីបានចិត្តតែធ្វើឲ្យតម្លៃនេះចិត្តតែបន្តកើនឡើងឥតឈប់ឈរបែបនេះបាទគឺដោយសារតែប្រាក់ដុល្លារវាចិត្តតែបន្តចុះខ្សោយតកតងនៅក្នុងទឹកមុខចិត្តរបស់វាអ្នកវិនិយោគគឺនៅតែបដិភាពទុកចិត្តនិងជឿជាក់ទៅលើតម្លៃមាសក៏ដូចជាដុំមាសផងដែរបាទដែលជាគេហៅថាជារបស់ទ្រព្យដែលមានសមត្ថភាពខ្ពស់ដែលគេរក្សាទុកបាទអញ្ចឹងហើយបានចេះតែធ្វើឲ្យតម្លៃមាសចេះតែមានការកើនឡើងឥតឈប់ឈរបែបនេះក៏ប៉ុន្តែទោះបីជាយ៉ាងណាក៏ដោយអ្នកវិនិយោគទាំងអស់គឺមានការរង់ចាំមើលទៅលើទិន្នន័យ CPI ផងដែរនៅក្នុងសប្តាហ៍នេះបាទដែលកាលពីថ្ងៃច័ន្ទដូចជាថ្ងៃគីកាលពីម្សិលមិញនេះក៏មិនមានទិន្នន័យអីដែលគួរកត់សម្គាល់ទេអញ្ចឹងគឺអ្នកវិនិយោគទាំងអស់គឺកំពុងតែធ្វើការរង់ចាំទៅលើទិន្នន័យ CPI បាទគួររំលឹកផងដែរតកតទៅនឹងទិន្នន័យ CPI របស់សហរដ្ឋអាមេរិកគឺជាទិន្នន័យដ៏សំខាន់មួយតកតទៅនឹងបញ្ហាអតិផរណាបាទដែលវាបង្ហាញអំពីស្ថានភាពអតិផរណារបស់សហរដ្ឋអាមេរិកបាទតកតទៅនឹងបញ្ហាអតិផរណានេះឯងគឺជាបញ្ហាមួយដល់ចម្រុះចម្រាស់របស់សហរដ្ឋអាមេរិកបាទជាពិសេសគឺជាកិច្ចការរបស់ធនាគារកណ្ដាលរបស់សហរដ្ឋអាមេរិកតែម្ដងដែលគេធ្វើការប្រយុទ្ធប្រឆាំងធ្វើយ៉ាងណាឲ្យអតិផរណាវាមានការធ្លាក់ចុះទៀតបាទគួររំលឹកផងដែរតកតងទៅនឹងកម្រិតអតិផរណារបស់សហរដ្ឋអាមេរិកនៅក្នុងរយៈពេលប្រហែលឆ្នាំចុងក្រោយនេះគឺបានឡើងខ្ពស់រហូតដល់ 9.7% អស់នោះបាទដែលធ្វើឲ្យសហរដ្ឋអាមេរិកមានការដំឡើងអត្រាការប្រាក់រហូតដល់ 5.5% ក៏ប៉ុន្តែទន្ទឹមនឹងបញ្ហានេះត្បិតតែអតិផរណាវាមានការធ្លាក់ចុះក៏ពិតមែនក៏ប៉ុន្តែក៏វាធ្វើឲ្យមានការប៉ះពាល់ទៅដល់ស្ថានភាពសេដ្ឋកិច្ចរបស់សហរដ្ឋអាមេរិកផងដែរដែលជាមូលហេតុមួយធនាគារកណ្ដាលកំពុងតែពិចារណានៅក្នុងការកាត់បន្ថយអត្រាការប្រាក់ដែលគេបានមានផែនការទុកមុនក្នុងឆ្នាំនេះគឺគេនឹងធ្វើការកាត់ចំនួន3ដងនៅក្នុងឆ្នាំនេះបាទដែលគេនឹងចាប់ដើមអនុវត្តនៅក្នុងខែ6ដូច្នេះហើយនៅក្នុងថ្ងៃនេះផងដែរនៅវេលាម៉ោង 7:30 នាទីយប់នេះគឺនឹងមានការចេញផ្សាយទៅលើទិន្នន័យ CPI ថាតើទិន្នន័យ CPI របស់សហរដ្ឋអាមេរិកនៅក្នុងយប់នេះនឹងចេញមកបែបណាដែលក្នុងនោះយើងអាចមានការកំណត់2បាទដែលទី1ប្រសិនបើទិន្នន័យ CPI របស់សហរដ្ឋអាមេរិកចេញមកពុំល្អនោះទេអញ្ចឹងបញ្ជាក់បានថាតកតងទៅនឹងអតិផរណារបស់សហរដ្ឋអាមេរិកគឺមានការធ្លាក់ចុះអញ្ចឹងវាធ្វើឲ្យមានការជំរុញនៅក្នុងការកាត់បន្ថយអត្រាការប្រាក់របស់ធនាគារកណ្ដាលរបស់សហរដ្ឋអាមេរិកដោយមិនមានការស្ទាក់ស្ទើរនៅឡើយបាទប៉ុន្តែផ្ទុយទៅវិញប្រសិនបើទិន្នន័យ CPI ចេញមកល្អអញ្ចឹងមានន័យថាសហរដ្ឋអាមេរិកអាចនឹងមានការរៀបអានិមានការរៀបរៀងក៏ដូចជាមានការស្ទាក់ស្ទើរនៅក្នុងការកាត់បន្ថយអត្រាការប្រាក់បាទនិយាយពីតម្លៃមាសអានោះវិញមានន័យថាបើសិនជា CPI ចេញមកមិនល្អចឹងតម្លៃមាសអាចមានការកើនឡើងប៉ុន្តែផ្ទុយទៅវិញបើ CPI ចេញមកល្អចឹងតម្លៃមាសអាចមានការធ្លាក់ចុះឡើងមកវិញដូច្នេះសូមអតិថិជនទាំងអស់ធ្វើការរង់ចាំមើលទៅលើទិន្នន័យ CPI ថាតើនឹងចេញមកបែបណាអញ្ចឹងអតិថិជនអាចមានឱកាសនៅក្នុងការវិនិយោគទៅលើទីផ្សារមាសនៅក្នុងពេលនេះតែម្ដង
បាទចំណែកឯទីផ្សារបន្ទាប់ទៀតនេះបាទខ្ញុំបាននឹងលើកឡើងតទៅនឹងទីផ្សារប្រេងឆៅវិញម្ដងបាទទីផ្សារប្រេងឆៅវាមានការធ្លាក់ចុះបន្ទាប់ពីមានភាពធូរស្រាលបន្តិចនៅក្នុងតំបន់ចំនួនបាទក៏ដូចជាតំបន់សង្គ្រាមនៅមជ្ឈមបពារវាងអ៊ីស្រាអែលនិងប្រទេសជុំវិញមានដូចជាប៉ាឡេស្ទីននិងអ៊ីរ៉ង់ផងដែរបាទដោយដែរនៅក្នុងវីដេអូមុនដែលខ្ញុំបានរៀបរាប់អញ្ចឹងយើងឃើញថាតទៅនឹងស្ថានភាពនៅក្នុងពេលបច្ចុប្បន្នហ្នឹងគឺមានសភាពធូរស្រាលបន្តិចបាទដោយសារតែមានការចរចាគ្នាពីបទឈប់បាញ់បាទរវាងអ៊ីស្រាអែលនិងប្រទេសចំនួនបាទដែលជាដៃគូបាទហើយក៏មានការដកទ័ពខ្លះៗផងដែររបស់អ៊ីស្រាអែលបាទក៏ប៉ុន្តែគួរបញ្ជាក់ថាអ៊ីស្រាអែលក៏នៅតែរក្សាទ័ពនៅក្នុងតំបន់សំខាន់ៗនៅដដែលអញ្ចឹងឃើញថាវាស្ថានភាពនេះហាក់បីជាធូរស្រាលបន្តិចបន្តួចបាទដែលវាធ្វើឲ្យតាក់ទងទៅនឹងតម្លៃប្រេងវាមានការធ្លាក់ចុះបាទដូច្នេះនៅក្នុងឱកាសនៅក្នុងការវិនិយោគទៅលើតម្លៃប្រេងយើងឃើញថាប្រេងទោះបីជាមានភាពធូរស្រាលនៅក្នុងតំបន់ចំនួនក៏ពិតមែនធ្វើឲ្យតម្លៃប្រេងវាមានការធ្លាក់ចុះក៏ពិតមែនក៏ប៉ុន្តែបើយើងក៏លើកមើលទៅលើតម្រូវការនៅលើពិភពលោកក៏ដូចជាចំនួននៅក្នុងការផ្គត់ផ្គង់លើទីផ្សារគឺมันមានអ្វីដែលប្រែប្រួលនោះទេបាទដែលមានន័យថាតម្រូវការវានៅខ្ពស់ដដែលហើយការផ្គត់ផ្គង់ក៏នៅមានកម្រិតដដែលបាទដោយអង្គការ OPEC ក៏បានកំណត់គោលនយោបាយមួយនៅក្នុងការកំណត់ទៅលើការផលិតប្រេងនៅក្នុងការផ្គត់ផ្គង់លើទីផ្សារពិភពលោកបាទដែលគេអនុវត្តបន្តរហូតដល់ចុងខែ6អាននោះបាទដូច្នេះនៅក្នុងឱកាសនេះអតិជនអាចរកឱកាសមួយនៅក្នុងការវិនិយោគទៅលើតម្លៃប្រេងដែលមានន័យថាអាចទិញប្រេងនៅក្នុងតម្លៃទាបណាមួយដែលយើងអាចមានឱកាសចូលវិនិយោគបានបាទចំណែកឯទីផ្សារបន្ទាប់មកទៀតនោះបាទខ្ញុំបាននឹងលើកឡើងតទៅនឹងទីផ្សាររូបិយប័ណ្ណវិញម្ដងបាទទីផ្សាររូបិយប័ណ្ណដែលគួរឲ្យចាប់អារម្មណ៍នៅក្នុងពេលនេះគឺមានរូបិយប័ណ្ណរបស់ New Zealandនិងរូបិយប័ណ្ណកាណាដាបាទជាដំបូងខ្ញុំបាទលើកឡើងតទៅនឹងញូហ្សេឡង់មុនសិនបាទយើងឃើញថាញូហ្សេឡង់វាមានការហក់ឡើងនៅក្នុងព្រឹកនេះបាទដោយការពីម៉ោង9នៅព្រឹកនេះគឺមានការចេញផ្សាយទៅលើទិន្នន័យអត្រាការប្រាក់របស់ធនាគារកាណាដារបស់ញូហ្សេឡង់បាទដែលគេធ្វើការរក្សានៅក្នុងកម្រិតដដែលគឺ 5.5% បាទប៉ុន្តែទិន្នន័យដដែលនេះគឺបង្កប់ទៅដោយការថ្លែងសន្និរកថារបស់ប្រធានធនាគារកាណារបស់គេគឺគេមានន័យថាគឺគេមិនទាន់ចង់កាត់បន្ថយអត្រាការប្រាក់នៅឡើយនោះទេបាទដែលពាក្យសម្ដីមួយម៉ាត់នេះធ្វើឲ្យរូបិយប័ណ្ណរបស់ញូហ្សេឡង់វាមានការហក់ឡើងបើធៀបជាមួយនឹងលុយដុល្លារបាទដូច្នេះវាអាចជាឱកាសមួយរបស់អ្នកវិនិយោគទាំងអស់នៅក្នុងការទិញទៅលើរូបិយប័ណ្ណញូហ្សេឡង់ធៀបជាមួយនឹងរូបិយប័ណ្ណផ្សេងៗដល់ឡាយសម្រាប់រូបិយប័ណ្ណកាណាដាក៏មានព័ត៌មានសំខាន់ផងដែរនៅក្នុងថ្ងៃនេះបាទគឺនៅវេលាម៉ោង 8:45 នាទីយប់នេះនឹងមានការចេញផ្សាយទៅលើការសម្រេចនៅក្នុងអត្រាការប្រាក់របស់ធនាគារកាណារបស់កាណាដាបាទដែលអត្រាការប្រាក់ចាស់របស់គេគឺ 5.0% ខណៈដែលការព្យាករណ៍គឺ 5.0% ដូចគ្នាបាទដូច្នេះតកតងនឹងទិន្នន័យនៅក្នុងការចេញផ្សាយទៅលើអត្រាការប្រាក់របស់កាណាដាបែបណានោះបាទនៅម៉ោង 8:45 នាទីយប់នេះនឹងមានការចេញផ្សាយដូច្នេះអតិថិជនទាំងអស់អាចធ្វើការរង់ចាំទៅលើថាតើធនាគារកាណារបស់កាណាដានឹងសម្រេចបែបណាបាទហើយសម្រាប់ព័ត៌មានរបស់ខ្ញុំបាទនៅក្នុងថ្ងៃនេះគឺមានត្រឹមតែប៉ុណ្្នឹងបាទបើសិនជាអតិជនមានជាចម្ងល់ឬក៏ចង់ដឹងព័ត៌មានបន្ថែមបាទអតិជនអាចធ្វើការឆាតឬក៏ខលតាមរយៈលេខទូរស័ព្ទសូមអតិជនទាំងអស់ធ្វើការចុច Subscribe ដើម្បីទទួលបានព័ត៌មានជាប្រចាំថ្ងៃតាក់ទងទៅនឹងការវិភាគអំពីទីផ្សាររបស់យើងបាទជាចុងក្រោយខ្ញុំបាទគុណណាន់សូមអរគុណសូមជម្រាបលា GFG Investment Now everyone can get gold